ក្លាហកទឹកយើងបើបើតែតែញ៉ាំស្ដាប់ផងទៅត្រង់នេះតូចទៅផងក្លាហកទឹកនេះមែនតាមតាមជួយពួនបាទទី1គឺមន្តតិអន្តរជាតិបងប្អូនរងឫសងមោសៅបាទមកពីប្រទេសជាតិបាទអត់លើកលប់ដឹករីងគុតខ្មែរបាទនៅអាចកោះពេជ្ររីទីក្រុងពេជ្របាទជាមួយក្លាហ្វូចិនបាទលាវជីស៊ូគូរអរគ្នាបានជួយបៃតងតាំងបាទពីសោះមកសៅអាចោមចាប់បោះគូខាងឆ្វេងទៅគុំព្រៃទៅគុំព្រៃសងឆ្វេងទីទៅគុំព្រៃសម្រាប់ការកាត់ចិត្តកែស្ដាំទៅកែស្ដាំមកមីកាកាចាប់រងសម្រាប់ទឹកទី1ទេតាំងចិត្តបរិញ្ញាបៃស្ទុកព្រៃច្រើនទេបាទកន្លងចិត្តបាទសោទឹកសាំបាទទៅបៃឆ្វេងខាងខាងគេបោះទុកស្ដាំមកដល់អាចោមួយបាទគាត់ទៅកាក់ក្រោមពីសោះមកចោលបាននៅជិះសើវត្តក្រាក៏មកពីជ្រែកខំតាមទៅទៅទៅនេះគេផុតទៅហើយបាត់ធ្វើដាក់បាញ់យកអណ្ដែតមកតនេះអាមកតត្រូវទេបាត់ទុកជ្រែកក្រាក៏ចិនយ៉ាយ៉ាយ៉ាស្ដាប់ទៅជ្រែកមកបាត់វិញអត់បញ្ញាបាទយឺតអត់បញ្ញាបាយបាទទៀតតាមកំដៃមិនប៉ុណ្ណឹងអត់អីទេបាទចង់ស្ដាប់ចូលរួមទៅបាទឲ្យស្ដាប់កាត់សងវិញបាយក៏អស់អស់បាទទៅទៀតបាទទៅជួយកណ្ដោនេះកណ្ដោសោះបាទចូលបាទលើជេស៊ូបាទសោះវិញត្រង់វិញសោះដាក់ពូទឹកលោកលោកតាមថយបាត់ព្រៃស្ដាំសុំបាត់បកកាយខោតាមទៅវិញញ៉ាក់តិចតិចឲ្យចូលចលោជួយតាមបន្តតាមពីកន្លងមកចិត្តបកកាយធ្វើខោតាមញ៉ាក់តិចតិចញ៉ាក់តិចតិចតបជួយពីសោះបាសតបជួយខែមកទៀតតបជួយសោះពីកន្លងមកចិត្តតោះស្ដាំចូលមកផ្លូវឆ្វេងចូលបោះបាត់បដិដល់ចូលស្ដាំគេបោះសុំស្ដាំទៅវិញអូកាយប្រកបឆ្វេងក្នុងប្រចាំបាទទឹកកក្រោសារសារសោះស្អុយទៅដល់ខាងឆ្វេងទៅលើកជើងដល់ចូលតិចតិចឆ្វេងឆ្វេងខាងស្ដាំគេចូលវិញបានលោកហិតបាទកំហុកកំហុកមកអីក្រកសោះមកចូលឆ្វេងក្នុងប្រចាំឆ្វេងបោះស្ដាំខាងឆ្វេងស្ដាំមកវិញចូលមកចូលវិញគេមកទៅវិញចាប់ចុចបាទបាទតេពីប្រកណាំមកទៅប្រកាសប្រកួតបាទទៅឡើងបិញទឹកទេបាទអង្គរកំហុកមានយន្តការបង្គោលគ្រៀមមកពីប្រទេសចិនបាទជាបាយដឿនដឿនសម្រាប់តែពីនេះអាចោតាមស្ដាំរបស់សោកបោះសោវិញបាយពួរទៅមកទៀតទឹកឆ្វេងសោវិញលាវជេស៊ូវិញស្ដាប់របស់សោកបោះសោអាចោតាមស្ដាំសោពីកន្លែងមកចិនតាំតើវិញថែមទៅស្ដាប់គេផងបាទតាមបាយឌឿនដឿនតែម្ដងចូលឆ្វេង
បាញ់ទៀតចូលអស់ស្ដាប់បាទពីសោះមកសោះធ្វើមកទឹកកាស្ដាប់សោះធ្វើយូរបាយគ្រប់គ្រប់ដល់ចូលតែតែចូលបាក់បាញ់បច្រាក់វាជួយទៅមកសោះមកចាំបច្រាក់ទៅកៃតូបាទដល់ចូលទៀតចូលស្ដាប់ទីកន្លែងគាត់ចិត្តធ្វើខាក់ក្រោបាទពីសោះមកសោះWait, stop me, but let's just zoom. I'll tell you the thing, I'll stop for one. I'll pop one for one. Yeah, the thing, the whole thing, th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 e thing. Don't you look at it, I'll stop for one, so much, I'll stop for one, so much, I'll stop for one. Stop, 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 stop.តាមផងសំភ្លេងខ្លាំងមកទីខ្លាំងមកចិត្តបាទហេតស្ដាំហេតស្ដាំទុកទុកដល់ចូលជំនេរដល់ស្ដាំសោកអបិយតោះទៅទៅក្រៅពីសោកមកចាល់ដល់ក៏ទៅយាមដល់ជាកម្លាំងដល់ពេញដល់ជាដល់ក៏ចិត្តរឿងហើយបន្តិចឬក៏កណ្ដាលបន្តិចចូលជួយទូចូលទៅជំនេរដល់ស្ដាំដល់ជួយទៅស្ដាប់ទៅវិញពីលោកជីស៊ូដាំពីសោមសាលតោះជួយកដោតអូតតិចញាក់ជួយតោះស្ដាប់ខែជួយស្ដាប់ពេលវេលាបាកាចូលវាយជូតពួនបាទីក្លាក៏វិញ្ញាណបានបាទចូលស្ដាប់ប្រកោតូចូលតោះស្ដាប់ខែជួយចាំបាទស្ដាប់បាទីសោមសាលហើយក្លាក៏ចិត្តនៅត្រង់តែបាត់បញ្ហាទេវេខោស្ដាប់ក៏អត់បន្តហើយមកទីចូលវិញទឹកវិញពីឈរមកចាំអត់ចង់តាមស្ដាប់តាមតែជាជួយមួយទៀតចូលតែតែចូលទៅលោវេខោសុំជួយទឹកចិត្តណារោបាទរោមកទឹកទឹកក្រោយក៏ស្ដាប់របស់ឈរមកចាំបាទរំកចានតលតើជួយចូលចុងជើងបន្តិចតាមខាងលើចូលមកជួយតាមសងវិញពីក្រៅចិនបាទកំពុងចំហខ្លួនឯងជាសញ្ញាលើកដៃដល់អត់បញ្ហាទេទៅតែតែបាទតាមហោស្ទូរីរបស់ឈរបាជាអូបាទតែជួយដល់បាទគាត់តាមខ្លួនចិនបាទត្រេកតតែម្ដងទៅតែតែចូលតែដល់ស្ដាំសងស្ដាំខោជួយពីឈរបាជាបាទលោកជេស៊ូយំតាចូលតាមស្ដាប់មិនតែគាត់កាត់ជួយខាងក្រោមឲ្យទុកជើងលោកជួយគាត់ស្ដាប់បាទពីបាទចូលមកចាប់តាមស្ដាប់សោះបាទតាំងទៅស្ដាប់មកវិញតាមស្ដាប់ពីចូលមកចាប់បាទលោកជេស៊ូបាទយំតាចូលស្ដាប់ដូចក្រោមវិញបាទជួយកុំប្រចាំដល់តាចូលសងវិញតែស្ដាប់បោះជួយជួយកាត់ទៅវិញបាទគាត់ចិត្តយកតាចូលសម្រាប់ទឹកទី3ចូលតិចតិចញាក់ស្ដាប់មកជួយត្រាំនេះចូលទៅវិញផងបាទគាត់ចិត្តនិយាយមិនដែរតាមតាមជួយតបជួយទៅវិញអូបាត់តៃបាទខ្លាំងខ្លាំងបាត់លឿនលឿនបាទវាយអស់អស់តែម្ដងលោកបតនេះបាក់បោកវិញក៏ត្រូវតាចូល
ៅស្ដាំមកពីចុងមកចៅពុកចាក់ខែជួយមកទៀតអត់បញ្ញាទេបាទបាទលេវជីស៊ូទៅស្ដាំបោះស្ដាំកាក់រំសោបាទពីចុងមកចៅអ្នកតេកតេកតាមវិញអីឡោះក៏ទៅបាយបន្តបាទត្រូវបានកាក់រំសោចាំទប់កាត់ទៅវិញអពុតចំហបាក់ប្រដាប់ការពារបានលោតខាងលើបាក់ព្រិចបិទខាងក្រោមបាទអនុបាប្រដាប់ការពារលើញ៉ាងណាកំពុងតែជួយសម្រួលតិចបាទត្រង់នេះលោតទៅបាទលោតមកលឹកពួរទៅបាក់ចូលទៅវិញខាងនេះបាទពេញទៅដល់ការពារទៅម្ដងអត់បញ្ហាសម្រួលហើយក៏បន្តការប្រកបបានដល់ស្រង់ញាក់ព្រេសតាមមកបោលត្រៀមដល់ចូលទៅស្ដាំមកពីចូលបោះចោលគាត់ជួយមកយេទៅប្រដាក់ចិត្តគុំយ៉ាជួយគេក្រងគាត់ចិត្តគុំចូលព្រេសតាមមកបោលតាមវិធីបច្ចុប្បន្នពុទ្ធក្រៅបៃជួយចាំស្ដាប់ជួយទៅចូលបោះចោលអាគាត់ចាំអត់បញ្ហាបាទខំឲ្យចូលបាទមិនជួយសងទៅវិញអត់ចំណត់ចូលទៅតែយើងមកវិញបាទពីចូលបោះចោលបានលើទីសុខចូលមកមកស្ដាប់កូនទៅវិញអាក្រំសោយកអស្ចារ្យនៅស្ដាប់មកលោកគាត់ទៅគ្នាកីឡាករដែលប្រើទទួលជ័យជំនះគឺកីឡាក